នឹងជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះជាមកសូមជូនព្រមានថ្មីមួយក្រុមចំណងជើងថានគរបាលស្រីជាច្រើនខំប្តឹងលោកអូកូសលតែបែរជាលោកស្រីទាំងពីរនាក់នេះបានទៅប្រមូលស្នាមមេដៃដើម្បីគាំទ្រលោកអូកូសលទៅវិញបងប្អូនជាទីគោរពរាប់អានបាននៅពេលថ្មីនេះមានមន្ត្រីនគរបាលដែលជាស្ត្រីជាច្រើនអ្នកបានអះអាងថាមេរបស់គាត់បានបៀតបៀនគេខ្មាស់របស់គាត់មិនត្រឹមតែប៉ុណ្ណោះឲ្យគាត់លេងអីអីបាននឹងប៉ះពាល់អីអីរបស់គាត់ទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរស្រាប់តែនៅពេលថ្មីនេះបាននគរបាលស្ត្រីពីរនាក់គាត់បានសុំដើរប្រមូលស្នាមមេដៃបាទរបស់បាទនគរបាលផ្សេងៗទៀតជាការគ្រប់គ្រងចំពោះលោកអូកូសលបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យោងតាមគណនី Facebook របស់លោកផៃវណ្ណៈបានបង្ហោះសារដូច្នេះថាប្រពន្ធពីមន្ត្រីស្នងការដ្ឋាននគរបាលខេត្តកំពង់ធំបានឲ្យដឹងនៅរសៀលថ្ងៃនេះថាបន្ទាប់ពីមានក្រុមការងាររបស់អគ្គស្នងការដ្ឋាននគរបាលបានជាតិចុះទៅស៊ើបអង្កេតស្រាវជ្រាវនៅស្នងការដ្ឋាននគរបាលខេត្តកំពង់ធំពាក់ព័ន្ធជាមួយនឹងបណ្ដឹងរបស់មន្ត្រីនគរបាលនារីដែលប្តឹងរុកលោកឧត្តមសេនីយ៍បាទតូអូកូសលស្នងការខេត្តបាទពីការបៀតបៀនគេខ្មាស់ធ្ងន់កោលោកស្រីវរៈបាទសេនីយ៍តូកែវបាទវចនាបាទសំតូវចនាធនាយរងការិយាល័យសន្តិសុខបាននឹងអនុសេនីយ៍ឯកបាទតុយចាណូបាននាយរងផ្នែកបាទការិយាល័យបេតិកភណ្ឌបាទបានដើរប្រមូលស្នាមមេដៃពីមន្ត្រីតាមការិយាល័យនិងតាមអធិការដ្ឋាននគរបាលស្រុកក្រុងចំណុះស្នងការដែលជាកន្លែងចំណុះស្នងការដ្ឋានដើម្បីគ្រប់គ្រងលោកឧត្តមសេនីយ៍តូអូកូសលប៉ុន្តែមន្ត្រីតាមការិយាល័យជំនាញមិនព្រមផ្តិតមេដាយគ្រប់គ្រងទេមានតែបាទបោះរដ្ឋបាលនិងអធិការដ្ឋាននគរបាលក្រុងស្រុកខ្លះតែប៉ុណ្ណោះហេហេបាទមិនដឹងថាពិតឬមិនពិតទេតែបែរជាយកស្នាមមេដាយបាទលុបលាងកំហុសបានគេមិនចាំបាច់បង្កើតច្បាប់បង្កើតតុលាការមកទេល្អឬអាក្រក់ទុកពេលឲ្យក្រុមការងារស្រាវជ្រាវសិនទៅមិនចាំបាច់ប្រមូលស្នាមមេដៃកូនចៅធ្វើស្អីទេនេះបើតាមប្រភពរបស់លោកផៃវណ្ណាបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា